ដល់វាប្រមូលហើយប្រមូលផលឡើងតមកមកយ៉ាបកមើលវាដែលប្រមូលដំឡូងទៅលក់ហើយចាំឆាតតាមឲ្យអឺគាត់ថតណាពួតគេមកអាចទៅវិញអឺខ្វាយមកនេះខ្វាយមកទៅណាណាត្រៃអូមកមកមកទៅណាមកមកកាកូនពូទៅចាំកុមកលើកមួយមុខមកលើកតឹងដល់តឹងមួយមុខតកម្មទៅណាត្រង់ត្រង់ទៅនេះទៀតយកឲ្យបានគួរទៅគឺដាក់បាត់ទៅទៅពូទៀតបាទបាទបាទបងបាទបាទបាទណាស់ប្រាប់គាត់ឲ្យដឹងបាទសកម្មភាពទេដែលយើងប្រមូលផលដលងលើកដាក់ប្រាក់ហើយដូចទាំងអស់គេហើយដល់ក៏បាន40តោននេះហ្នឹងហើយដែរប្រាប់ត្រង់ទៅតែមានអីទេមិនបាច់បាទអស់ជាបានទៅកាន់វិញទៅប្របងនេះឡើយវត្តយកដលងទៅមកខឹបបោះលីងច្បាស់ឡើងកម្ដៅគេណាជិះមកខៃជិះដាក់នៅជើងឡានថាបត់មកជួយទីតាមអត់សុំឲ្យ3នេះគេញ៉ាក់ងរមានសម្រាប់វាចូលទៅតែប្រែទៅគេហ្នឹងបាទលេខសុំសុំតេតតេតតេតតេឲ្យទៅអានេះសិនទៅអានេះប្រភេទ sensor វាអាចមានណាThank you.
ញ៉ាច់ញ៉ាច់